សុភាសិតកັບអំពងរងចាំទឹកភ្លៀងនិយមន័យការរងចាំដែលមិនច្បាស់លាស់អត្ថាធិប្បាយអត្ថានុរូបមានមនុស្សខ្លះដោយគ្រាន់តែបានឮផ្គរលាន់ក៏នឹកស្មានថានឹងមានភ្លៀងធំហើយគេក៏បោះបង់ការងារដែលកំពុងធ្វើនៅដៃចោលរួចក៏ប្រញាប់ប្រញាល់ទៅកាប់ឫស្សីធ្វើបំពងរងចាំត្រង់ទឹកភ្លៀងដែលមិនទាន់ទាំងដឹងច្បាស់ថាមានភ្លៀងឬក៏អត់ផងអត្ថបដិរូបកិច្ចការកិច្ចការអ្វីក៏ដោយបើមិនទាន់ច្បាស់លាស់ទេគេមិនត្រូវសង្ឃឹមខ្លាំងក្លារហូតដល់សុខចិត្តទុកចោលការងារដែលកំពុងធ្វើនៅដៃនោះទេឧទាហរណ៍មនុស្សម្នាក់កំពុងធ្វើចំការស្រាប់តែថ្ងៃមួយបានដំណឹងថាមានគេបំរុងមកបើករោងចក្រក្នុងភូមិរបស់ខ្លួននោះក៏លះបង់ការងារសកសិកម្មចោលអស់រលីងមួយថ្ងៃថ្ងៃគេគិតតែពីដើរស៊ើបការងាររោងចក្រចំណែកក្រុមហ៊ុនពុំទាន់ប្រកាសថាមកបើកថ្ងៃណាដែរឯអ្នករោងចក្រក៏ចេះតែរោងចក្ររហូតទៅគឺរោងចក្ររហូតដល់អស់លុយកាក់ពីខ្លួនដូច្នេះការដែលលឺសូរហើយក៏រោងចក្រនេះពុំល្អឡើយ